بسم الله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته ساسنك إسلام تنلاي جتي ربعان الله سبحانه وتعالى ترون بامين فرمان تها يا أيها الذين آمنوا اركعوا واسجدوا واعبدوا ربكم وافعلوا الخير لعلكم تفلحون آيات ني مين ني تها អោបណ្ដាអ្នកដែលមានជំនឿទាំងឡាយចូលអ្នកអោនរូកសុយោតនិងគោរពសក្ការៈម្ចាស់របស់ពួកអ្នកចោះហើយនឹងធ្វើអំពើកុសលដើម្បីឲ្យពួកអ្នកទទួលបាននៅជោគជ័យនាថ្ងៃបរលោកជាការប៉ិនណាស់សម្រាប់ការយកវត្ថុអ្វីមួយចេញពីដងផ្លូវវាគឺជាគុណធម៌មួយដ៏អស្ចារ្យដែលមានចែងនៅក្នុងសុណាហរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំហើយក្នុងចំណោមគុណធម៌នោះគឺវាជាកត្តាដែលនាំឲ្យយើងទទួលបានឋានសួគ៌ពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដូចជារ៉ាសូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំលោកបានមានប្រសាសន៍ថាឡាកតរ៉ៃទូរ៉ាយូលានفي الجنة في شجرة قطعها من ظهر الطريق كانت تؤذي المسلمين هذه នេះមានន័យថាខ្ញុំបានឃើញបរិះម្នាក់បានចូលឋានសួគ៌ដោយសារគេកាត់ដើមឈើមួយដើមដែលនាំបង្កឲ្យមានគ្រោះថ្នាក់ដល់អ្នកអ៊ីស្លាមចេញពីដងផ្លូវហើយវាក៏ជាកត្តាដែលធ្វើឲ្យអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអភ័យទោសដល់យើងទាំងអស់គ្នាផងដែរដូចជារ៉ាសូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំលោកបានមានប្រសាសន៍ថាបៃណារ៉ាយូលិនយ៉ាំស៊ីប៊ីតរីកិនវ៉ាយ៉ាដាហ៊ូស្នាឈូកិនអាឡាតរីកហ្វាអខារ៉ូហ៊ូហ្វាឆាការ៉ាឡោះលាហ៊ូហ្វាហ្គាហ្វារ៉ាឡាហ៊ូអតេនីមានន័យថាបកខណៈពេលដែលបករស់ម្នាក់កំពុងតែដើរទៅតាមដងផ្លូវហើយគាត់បានជួបប្រទះមែកឈើដែលមានបន្លាមួយមែកហើយគាត់ក៏បានយកមែកឈើនោះចេញពីដងផ្លូវអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានអភ័យទោសនិងបានអរគុណទៅចំពោះបរិះម្នាក់នោះការយកអ្វីមួយចេញពីផ្លូវនោះគឺវាជាផ្នែកមួយនៃអ៊ីម៉ានដូចជារ៉ាសូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំលោកបានមានប្រសាសន៍ថាអល់អ៊ីម៉ានូបិដអ៊ុនវ៉ាសាប៊ូនឈូបាអហ្វដលូហាقول لا إله إلا الله وأدناها إماطة العذى عن الطريق ហើយនេះមានន័យថាអ៊ីម៉ានគឺមានច្រើនជាង70ផ្នែកហើយផ្នែកដែលល្អបំផុតនោះគឺការពោលពាក្យ لا إله إلا الله ហើយផ្នែកដែលទាបអន់បំផុតនោះគឺការយកវត្ថុអ្វីមួយដែលនាំឲ្យមានគ្រោះថ្នាក់នៅតាមដងផ្លូវចេញពីដងផ្លូវ
ការយកអ្វីដែលចេញពីដងផ្លូវនោះវាក៏ជាសតកោះមួយដែរដូចជារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាវ៉ាទូមីទុលអាដាអានិតរីកសតកោទុនហើយនេះមានន័យថាការយកវត្ថុអ្វីមួយដែលអាចបង្កគ្រោះថ្នាក់ដល់អ្នកដំណើរនោះវាគឺជាការបរិច្ចាគទានមួយដោយដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាវ៉ាទូមីទុលអាដាអានិតរីកសតកោទុនហើយនេះបើប្រែទៅមានន័យថាអ្នកគ្រាន់តែយកវត្ថុអ្វីមួយដែលអាចបង្កឲ្យមានគ្រោះថ្នាក់ចេញពីដងផ្លូវនោះវាគឺជាការបរិច្ចាគទានមួយដូច្នេះសាសនិកអ៊ីស្លាមទាំងឡាយជាទីរាប់អានយើងត្រូវតែធ្វើអំពើល្អសំបីអំពើល្អនោះវាមានកម្រិតតូចតាចយ៉ាងណាក៏ដោយដោយយោងទៅតាមប្រសាសន៍របស់អល់ឡោះខាងលើថាចូលអ្នកប្រព្រឹត្តអំពើកុសលចោះសង្ឃឹមថាពួកអ្នកទទួលបានជោគជ័យពីអល់ឡោះស៊ុបហានាហូវតាឡាក្រុមហ៊ុនឋានសួគ៌ថ្មីមានគម្រោងផ្ទះនៅវែងនឹងដីលោលក់ក្នុងខេត្តត្បូងឃ្មុំថ្មីឋានសួគ៌ថ្មីសម្រាប់សុភមង្គលគ្រួសារអ្នកគូឡៃភោជនីយដ្ឋានហាឡាលមានបម្រើម្ហូបរសជាតិបែបម៉ាឡេស៊ីនិងអាហារប៊ូហ្វេបង្កាសឡែនគម្រោងពុះដីលោលក់ទីតាំងល្អនៅខេត្តត្បូងឃ្មុំថ្មី OS River Cambodia មានលក់ផលិតផលក្រេមណាណូបច្ចេកវិទ្យាធម្មជាតិសម្រាប់សុខភាពនិងសម្រស់ UNESCO ទីភ្នាក់ងារទេសចរដែលមានបម្រើសេវាកម្មដំណើរកំសាន្តក្នុងនិងក្រៅប្រទេសហាជីនិងអ៊ំរ៉ោះអោសុតរុក្ខជាតិរងសាលីណាហឺមអ្នកឯកទេសជួយស្ត្រីក្រមុំព្រំមចារីម្ដងទៀននិងព្យាបាលជំងឺរោគស្ត្រីទូទៅ